ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃច័ន្ទទី 6 ខែកុម្ភៈឆ្នាំ 2012ដែលផ្សាយចេញពីវិទ្យុ ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ www.vayo.fm.com ក្រុមជនពិការនឹងចាប់ផ្ដើមប្រគំតន្ត្រីនៅវត្តភ្នំជាលើកដំបូងតាមការកំណត់របស់លោកហ៊ុនសែន មានអ្នកក្នុងវត្តជុំខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺអ្នកនាំពាក្យគណៈបកប្រជាជនថាកោះត្រោបាត់ទៅវៀតណាមយូរហើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានអះអាងថាកោះត្រោត្រូវបានបារាំងប្រគល់ឲ្យស្ដេចបើកដៃនៃប្រទេសណាមនៅឆ្នាំ1969ដូច្នេះមានន័យថារាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នបានកាត់កោះត្រោទៅឲ្យប្រទេសវៀតណាមដោយការចោទរបស់សាធារណរដ្ឋប្រជាជនកម្ពុជាបានពន្យល់ថា លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្យល់ថាកោះត្រល់ជាកោះមួយដ៏ធំរបស់កម្ពុជាតាំងពីមុនឆ្នាំ 1965ដែលមានចម្ងាយតែ15គីឡូម៉ែត្រប៉ុណ្ណោះពីឆ្នេរសមុទ្រខេត្តកំពតនិងមានចម្ងាយ48គីឡូម៉ែត្រពីឆ្នេរខេត្តហានទៀងប្រទេសវៀតណាមលោកថាសន្ធិទ្ធនៅក្រោមនឹមត្រួតត្រារបស់អាណានិគមបារាំងនៅឆ្នាំ 1965បារាំងបានសម្រេចផ្ទេរការគ្រប់គ្រងកោះត្រល់ពីកម្ពុជាទៅឲ្យសន្ធិទ្ធក្រោមការគ្រប់គ្រងរបស់អាជ្ញាធរកូសាំងស៊ីនដោយអត្តនោម័តរបស់អគ្គទេសាភិបាលបារាំងម្នាក់ឈ្មោះព្រីមយេដោយគ្មានការតវ៉ាលោកសុកអេសានត្រូវបានគេហទំព័រដាក់បំពើដកស្រង់សម្ដីនៅថ្ងៃនេះថានៅឆ្នាំ 1965ពលគឺ10ឆ្នាំក្រោយមកបារាំង បានសម្រេចប្រគល់ទឹកដីកូសាំងស៊ីនមកឲ្យស្ដេចប៉ាដៃនៃប្រទេសវៀតណាម ក្នុងនោះក៏រួមមានកោះត្រល់ផងដែរលោកថាពេលនោះគ្មានការតវ៉ាពីរដ្ឋាភិបាលខ្មែរទេ លោកបន្ថែមទៀតថានៅពេលដែលសម្ដេចនរោត្តមសីហនុទាមទារឯករាជ្យពីបារាំងក៏មិនមានការទាមទារកោះត្រល់ដែរ រហូតមកដល់សម័យខ្មែរក្រហមគ្រប់គ្រង ខ្មែរក្រហមក៏ចង់វាយដណ្ដើមកោះត្រល់ពីវៀតណាមវិញដែរតែមិនអាចទៅរួចនៅទីបំផុតមហិច្ឆតារបស់ខ្មែរក្រហមចង់បានកោះត្រល់ត្រូវបានបរាជ័យគួរក៏សម្គាល់ថាបញ្ហាកោះត្រល់កំពុងតែបង្កភាពចម្រូងចម្រាសនៅក្នុងសង្គមខ្មែរបច្ចុប្បន្នមានសាធារណមតិមួយចំនួនក៏ដូចជាគណៈបកប្រឆាំងធ្លាប់បានចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនសព្វថ្ងៃបានកាត់កោះត្រល់ទៅឲ្យវៀតណាមខណៈមតិមួយចំនួន
ក្នុងប្រទេសបារាំងធ្លាប់បានអះអាងថាបញ្ហាកោះត្រល់នៅតែជាបញ្ហាមិនអាចដោះស្រាយចប់សព្វគ្រប់នោះទេសូម្បីតែអតីតប្រមហាក្សត្ររបស់បានរដំសរាមរិទ្ធនិងលោកទេសាភិបាលបារាំងព្រីមីញេក៏មិនដែរចេញសេចក្តីសម្រេចណាមួយកាត់កោះត្រល់ជាកម្មសិទ្ធិរបស់វៀតណាមដែរលោកសៀងពេញសាយបានចោទប្រកាន់មកលើលោកហ៊ុនសែនថាមិនចេះស្រឡាញ់ជាតិនិងទឹកដីរបស់ខ្លួន ហើយលោកបានអំពាវនាវឲ្យកូនខ្មែរគ្រប់រូបបន្តការទាមទារយកទឹកដីរបស់ខ្លួនមកវិញយ៉ាងណាក្តីតាក់ទងទៅនឹងការចោទប្រកាន់នេះលោកសុកអេសានបានឆ្លើយតបថាក្នុងនាមជាជនជាតិខ្មែរមួយរូបយើងពិតជាមានការសោកស្ដាយនឹងការបាត់បង់កោះត្រល់តែធ្វើដូចមិនដាច់បាននេះវាជាផលវិបាកនៃប្រវត្តិសាស្ត្រយើងត្រឹមបានតែសោកស្ដាយតែប៉ុណ្ណោះ
លោកសង្កត់ធ្ងន់ថាអ្នកដែលស្រែកចោទប្រកាន់មកលើរដ្ឋាភិបាលកម្ពុជាសប្តាហ៍នេះថាបានធ្វើបាត់បង់កោះត្រល់គឺគ្រាន់តែជាការឃោសនានយោបាយធ្វើឲ្យខ្មែរបែកបាក់ហើយកាន់តែមានការឈឺចាប់ថែមទៀតគូបញ្ជាក់ថាកោះត្រល់មានផ្ទៃដីសរុបទំហំ 540 គីឡូម៉ែត្រមានចម្ងាយតែ15 គីឡូម៉ែត្រពីឆ្នេរសមុទ្រខេត្តកំពតនៃកម្ពុជានិងមានចម្ងាយ 45 គីឡូម៉ែត្រពីឆ្នេរសមុទ្រខេត្តហានទៀងប្រទេសវៀតណាម បាទតាមរបាយការណ៍មួយបានចុះផ្សាយឲ្យដឹងថាសប្តាហ៍ថ្ងៃកោះត្រល់មានជនជាតិវៀតណាមរស់នៅជិតដប់ម៉ឺននាក់និងមានផ្លូវថ្នល់ខ្វាត់ខ្វែងអាគាររដ្ឋបាលសាលារៀនមន្ទីរពេទ្យសថាគារភូមិគ្រឹះអាគារលក់ទំនិញនិងផ្សារទំនើបទំនើបព្រមទាំងមានអាកាសយានដ្ឋានខ្នាតអន្តរជាតិមួយកន្លែងនិងកំពុងផែអន្តរជាតិ3កន្លែងដែលជាមធ្យោបាយយ៉ាងសំខាន់ក្នុងការពង្រឹងវិស័យពាណិជ្ជកម្មនិងទេសចរ បច្ចុប្បន្នរដ្ឋាភិបាលក្រុងហាណូយកំពុងតែពន្លឿនអភិវឌ្ឍកោះត្រល់នេះយ៉ាងពេញទំហឹងដែលឡៃលោកហ៊ុនសែនបានលើកឡើងថាគោលនយោបាយកម្ពុជាមិនទទួលជួនភៀសខ្លួនចិនទៀតទេតែទទួលទេសចរចិនថ្លែងក្នុងពិធីទទួលទានអាហារសាមគ្គីជាមួយសមាគមខ្មែរចិននៅមជ្ឈមណ្ឌលតាំងពីពណ៌កោះពេជ្រនាថ្ងៃទី4ខែកុម្ភៈឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានពន្យល់ដល់សមាគមកម្ពុជាចិនទាំងអស់រួមគ្នាយកចិត
បានទទួលជនភៀសខ្លួនចិនខណៈប្រទេសចិនមានការឈ្លានពានពីប្រទេសដទៃប៉ុន្តែពេលនេះជំនួយឯកការទទួលជនភៀសខ្លួនចិនមកជាការទទួលទេសចរចិនវិញលោកហ៊ុនសែនថាលោកបានស្នើទៅភៀសគីចិនថាលោកចង់បានអ្នកទេសចរចិនក្នុងវងសូន 6 រយលោកហ៊ុនសែនពនប៉ងកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននៅក្នុងប្រធានគណៈបកនយោបាយចាប់ប្រេមិនស្ដាប់ជាទីមេត្រីយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធានាពេលបន្តិចទៀតនេះ ដែលឡាយយើងបន្តមកចាប់អារម្មណ៍តកតងទៅនឹងការលើកឡើងរបស់លោកកឹមសុខាវិញម្ដងដែលលោកកឹមសុខាបានលើកឡើងថាអ្នកនយោបាយដែលគិតតែបង្កើតបញ្ហានិងបង្កការខ្វះខាតដល់ខ្លួនឯងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានបង្ហាញពីការយកឃើញថាការធ្វើនយោបាយគឺដើម្បីស្វែងរកដំណោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាប៉ុន្តែបើអ្នកនយោបាយគិតតែពីបង្កើតបញ្ហាធ្វើអ្នកដទៃឈឺចាប់ហើយសំបីតែក្នុងចិត្តខ្លួនឯងក
មូលដ្ឋានគណៈបកសង្គ្រោះជាតិខេត្តកំពង់ស្ពឺរាយការណ៍ព័ត៌មាននេះជូនដោយគុណសម្បូរ តាមរយៈទំព័រ Facebook ផ្លូវការរបស់លោកកាពីម្សិលមិញលោកកឹមសុខាប្រទេសស្ដីទីគណៈបកសង្គ្រោះជាតិបានបង្ហាញពីការយល់ឃើញរបស់ខ្លួនថាធ្វើនយោបាយដើម្បីស្វែងរកដំណោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាតិជាពិសេសដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋលោកបន្ថែមទៀតថាប៉ុន្តែបើអ្នកនយោបាយគិតតែបង្កបង្កើតបញ្ហាធ្វើឲ្យអ្នកដទៃជាពិសេសប្រជាពលរដ្ឋមានការឈឺចាប់ នឹងភ័យខ្លាចដោយសារតែចង់ឆ្លុះគ្នាគំនុំគំគួនសងសឹកគ្នានោះមិនមែនគ្រាន់តែមិនបានបង្កើតសេចក្តីសុខជូនអ្នកដទៃទេផ្ទុយទៅវិញសូម្បីតែក្នុងចិត្តខ្លួនឯងក៏ក្តៅក្រហល់ក្រហាយមិនមានសេចក្តីសុខពិតប្រាកដដែរដូច្នេះលោកបានអំពាវនាវឲ្យថ្នាក់ដឹកនាំរបស់លោកធ្វើកិច្ចការទាំងឡាយណាក្នុងគោលដៅរបស់គណៈបកដើម្បីឈានទៅរកដោះស្រាយបញ្ហាដល់ប្រទេសជាតិនិងប្រជាជន គួរក៏សង្កល់ថាការលើកឡើងរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនេះកើតឡើងបន្ទាប់ពីរូបលោកផ្ទាល់ត្រូវបានសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជារបស់ឆ្នោតទម្លាក់ពីដំណែងប្រធានក្រុមមតិភិយតិចក្នុងរដ្ឋសភាតាមរយៈការធ្វើវិសោធនកម្មប្រកាសតែ 8 ថ្ងៃនៅចំពោះមុខស្ថានភាពនយោបាយបែបនេះលោកកឹមសុខាបានអំពាវនាវទៅដល់សមាជិកនិងសកម្មជនរបស់ខ្លួនក៏មានការភ្ញាក់ផ្អើលឡើយលោកកឹមសុខាបន្ថែមទៀតថាលោកដឹងពីការឈឺចាប់របស់សមាជិកសមាជិកាគណៈបកសង្គ្រោះជាតិចំពោះរឿងអយុត្តិធម៌ប៉ុន្តែការឈឺចាប់មិនអាចបញ្ចប់បានឡើយបើគណៈបកសង្គ្រោះជាតិមិនបន្តការខិតខំតស៊ូអត់ធ្មត់ដោយរួបរួមគ្នាឲ្យកាន់តែរឹងមាំឡើងនោះទេលោកកឹមសុខាបានសូមឲ្យសមាជិករបស់ខ្លួ
ដើម្បីខ្លាយទៅជាភាពជោគជ័យដូច្នេះលោកអំពីវិនិយោគទៅដល់ពួកគេផ្ដោតសំខាន់ទៅលើកិច្ចការរបស់គណៈបកជាងការភ្ញាក់ផ្អើលនៅអ្វីដែលលោកយល់ឃើញថាកំពុងតែបង្កើតឡើងរំខានគណៈបកសង្គ្រោះជាតិនោះ ពលរដ្ឋជាទីបន្តនេះរដ្ឋបាលខេត្តកំពតបំភ្លឺជុំវិញការចាប់ខ្លួនសមាជិកគណៈបកអឌីភីដល់3នាក់សកម្មជននិងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលហៅកថាអឌីភីរាប់រយនាក់នៅថ្ងៃទី5ខែកុម្ភៈបានប្រមូលផ្តុំគ្នានៅខាងមុខស្នងការដ្ឋាននគរបាលខេត្តកំពតដើម្បីទាមទារអាជ្ញាធរដល់លែងសមាជិករបស់ខ្លួនចំនួន13នាក់ដែលត្រូវបានចាប់ខ្លួនតាក់ទងទៅនឹងបញ្ហាតំណត់ដីធ្លីជុំវិញបញ្ហានេះរដ
ដើម្បីប្រជាធិបតេយ្យចំនួន13នាក់ពាក់ព័ន្ធទៅនឹងការឈូសឆាយបំផ្លាញដំណាំប្រជាពលរដ្ឋនៅភូមិតេជោក្បាលដំរីស្ថិតនៅក្នុងឃុំតេជោអភិវឌ្ឍន៍នេះព្រឹកថ្ងៃទី5ខែកុម្ភៈនេះសកម្មជននិងអ្នកគាំទ្ររបស់គណៈបកនេះជាច្រើនរយនាក់បានលើកគ្នាតវ៉ានៅមុខស្នងការរដ្ឋាភិបាលខេត្តកំពតដើម្បីទាមទារឲ្យមានការដោះលែងមនុស្សទាំងនោះក្រុមអ្នកតវ៉ាបានចោទរញ្ញាថោថាការចាប់ខ្លួនសមាជិករបស់គេទាំង13នាក់ជា
រឿងដែលឈានទៅដល់ការចាប់ខ្លួនមនុស្សទាំង13នាក់ថាកាលពីថ្ងៃទី3ខែកុម្ភៈបុគ្គលិកលីកំហុងនិងបពុរួមទាំងអ្នកគ្រប់គ្រងនៅពីក្រោយក្នុងបានឈូសឆាយដីនិងដំណាំប្រជាពលរដ្ឋលើដីសម្បត្តិសង្គមកិច្ចចែកជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលមិនទាន់អនុវត្តបន្តនិងដុតរៀនទន្ទ្រានយកដីព្រៃតំបន់អូសៀនជាតិនៅក្នុងខេត្តកំពត បតាមសេចក្តីបំភ្លឺរបស់រដ្ឋបាលខេត្តកំពតអះអាងថាក្រុមនេះបានបង្កបញ្ហានិងប្រព្រឹត្តល្មើសច្បាប់តាំងពីឆ្នាំ2015មកម្ល៉េះបតាមលោកសឹមវុធីអភិបាលរងខេត្តកំពតបញ្ជាក់ថាការចាប់ខ្លួននេះដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដែលបានយកគ្រឿងចាក់មកធ្វើសកម្មភាពឈូសឆាយដីនិងដំណាំរបស់ប្រជាពលរដ្ឋចំនួន6គ្រួសារ លោកបន្ថែមថាកម្លាំងសមត្ថកិច្ចបានចុះទៅពិនិត្យនិងដោះស្រាយដីធ្លីដែលប្រជាពលរដ្ឋរងគ្រោះទាំងនោះបានដាក់ពាក្យបណ្ដឹងមកអាជ្ញាធរខេត្តកំពតដើម្បីជួយរកដំណោះស្រាយនិងចាត់វិធានការបន្ទាន់ចំពោះជនទាំងនោះដោយឡែកលោកម៉ៅច័ន្ទមធុរិតស្នងការនគរបាលខេត្តកំពតបានដឹងថាជំនួយការបង្ក្រាបការរំលោភឈូសឆាយដីសម្បត្តិសង្គមគិច្ចរបស់រដ្ឋនៅភូមិតេជោក្បាលដំរីមានប្រជាពលរដ្ឋ256នាក់នៅភូមិតេជោអភិវឌ្ឍឃុំតេជោ
គឺមួយគ្រប់គ្រងលើចំណាត់ការតាមច្បាប់និងមួយទៀតប្រឆាំងនឹងការអនុវត្តច្បាប់សូមម្ចាស់ថារហូតមកដល់ពេលនេះមនុស្សទាំងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យត្រូវបានកម្លាំងសមត្ថកិច្ចនាំមកសាកសួរនៅក្នុងការនគរបាលខេត្តដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់ ដែលព័ត៌មានជាតិចុងក្រោយនេះគឺក្រុមជនពិការនឹងចាប់ផ្ដើមប្រគំតន្ត្រីនៅវត្តភ្នំជាលើកដំបូងតាមការកំណត់របស់លោកហ៊ុនសែនសប្តាហ៍ក្រោយនេះក្រុមជនពិការអាចនឹងប្រគំតន្ត្រីរបស់ខ្លួននៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំបានហើយតែមិនមែនមានតែរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំតែមួយនោះទេក្នុងពេលឆាប់ៗនេះសាលារាជធានីនឹងរៀបចំទីតាំងពីកន្លែងផ្សេងទៀតជូនដល់ពួកគាត់ផងដែរនេះជាការអះអាងពីលោកអភិ
ពីរដ្ឋធានីភ្នំពេញគឺមានវត្តមានបងប្អូនដែលជាជនពិការបានបង្កើតជាក្រុមតន្ត្រីមានគ្នាប្រហែល 2-3 ទៅ4នាក់ព្យាយាមស្រែកច្រៀងនិងប្រគំតន្ត្រីក្រោមកម្ដៅថ្ងៃដើម្បីទទួលបានប្រាក់មូលនិធិបន្តិចបន្តួចពីប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវដែលមានចិត្តអាណិតអាសូរដល់ជនដែលបាត់បង់ផ្នែកខ្លះនៃកាយសម្បត្តិរបស់ខ្លួនក្រោយមើលឃើញពីការលំបាកដូចនេះហើយ ទៅប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងនៅក្នុងទិវាជនពិការកម្ពុជាលើកទី13និងទិវាជនពិការលើកទី34ដែលបានប្រារព្ធធ្វើនៅមជ្ឈមណ្ឌលនិងសន្និបាតកោះពេជ្រកាលពីថ្ងៃទី6ខែធ្នូថាលោកសម្រេចផ្ដល់រមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំឲ្យតន្ត្រីជនពិការសម្ដែងរឿងជំនួយសម្រាប់ស្ទ័រការផ្ដល់រមណីយដ្ឋានវត្តភ្នំនេះគឺដើម្បីជៀសវាងកុំឲ្យជនពិការទៅសម្ដែងតាមផ្លូវសាធារណៈ នាំឲ្យមានភាពរញ៉េរញ៉ៃនិងបាត់បង់សម្ដាប់ធ្នាប់តែកទឹងទៅនឹងការរៀបចំរមណីយដ្ឋានវត្តភ្នំដល់ជនពិការក្នុងការប្រគំតន្ត្រីនេះផងដែរលោកមានច័ន្ទយ៉ាណាអភិបាលរឿងនិងជាអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានប្រាប់ប្រជុំវិយោនៅព្រឹកថ្ងៃទី5ខែកុម្ភៈនេះថាសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យជនពិការអាចប្រគំតន្ត្រីនៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំ
នៅសប្តាហ៍ក្រោយនេះបាទនឹងតាមក្រុមយើងវាមានចាំងក្រុមសម្រាប់25មួយប៉ុន្តែក្រុមផ្លាស់ទី3នាក់ឬតូចៗយើងបានឲ្យគាត់ចងក្រងជាក្រុមហើយសម្រាប់ចងក្រោយគឺគាត់បានចងក្រងជាក្រុមក្រុមហើយទីនេះគឺថាយើងតាមរយៈក្រុមការងារអសិទ្ធកតាមរយៈគណៈកម្មការជាអគ្គសាស្ត្រជាជំនការគឺនឹងតាមរយៈសម្រាប់ជួនជំរំចៃលោកផ្ដល់នៅឧបករណ៍ភ្លេងចំនួន5វង់ជូនដល់ក្រុមជំនការទាំងអស់នឹង លោកបានបញ្ជាក់ទៀតថាក្រៅពីរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំសាលារាជធានីភ្នំពេញក៏ក្រុមនឹងរៀបចំទីតាំងពីកន្លែងផ្សេងទៀតក្នុងពេលឆាប់ៗនេះជូនពួកគាត់គឺអតីតទីលានប្រជាធិបតេយ្យនិងសួនច្បារមុខវត្តបទុមហើយនៅថ្ងៃច័ន្ទនេះក្រុមជនពិការ 5ក្រុមដែលមានសមាជិក 194នាក់នឹងជួបជុំគ្នានៅក្រសួងសង្គមការិច្ច រៀបចំដាក់កម្មវិធីចែកវេនថ្ងៃគ្នាដើម្បីត្រៀមប្រគំតន្ត្រីនៅសប្តាហ៍ក្រោយព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ជាចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺលោកដូចតទៅលោកចៅកិច្ចចរចាសន្តិភាពជាមួយនឹងក្រុមឧទាមបទឈប់បាញ់រវាងក្រុមឧទាមនិងរដ្ឋាភិបាលហ្វីលីពីនបានរលីហើយការចរចាសន្តិភាពក៏ត្រូវបានប្រតិភិដីហ្វីលីពីនលុបចោលផងដែរភាគីទាំងពីរបានចោទដាក់គ្នាទៅវិញទៅមកថាបានធ្វើការចរចាដើរដល់ផ្លូវបែកយ៉ាងណាពួកគេអះអាងថាការចរចាសន្តិភាពអាចនឹងក
ដែលមានពីលំនៅឋានរបស់លោកស្ថិតនៅក្នុងទីក្រុងដាវ៉ៅថាលោកបានបញ្ជាឲ្យសមាជិកនៃក្រុមចរចាសន្តិភាពរដ្ឋាភិបាលត្រឡប់មកផ្ទះវិញទន្ទឹមគ្នានេះលោកបានបញ្ជាឲ្យកងទ័ពតាមប្រម៉ាញ់ក្រុមឧទ្ទិមបន្ថែមទៀត លោកបានចាត់ក្រុមឧទ្ទិមថានៅតែបន្តជ្រើសរើសសមាជិកប្រយុទ្ធថ្មីថ្មីវិប្រហាលើអ្នកជំនួញជំរិតទារប្រាក់ពីម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនជាដើមលោកសង្កត់ធ្ងន់ថាក្រោយលុបចោលបទឈប់បាញ់ឯកតោភាគីកាលពីថ្ងៃសុក្រនិងលុបចោលការចរចាសន្តិភាពនេះមេដឹកនាំកុម្មុយនីសដែលរដ្ឋាភិបាលដោះលែងបណ្ដោះអាសន្នដើម្បីបើកផ្លូវឲ្យមានការចរចានេះនឹងត្រូវប្រមូលដាក់ក្នុងពន្ធនាគារវិញជាងណាក៏ដោយទ្វារនៃបន្ទប់
ដែលបានបញ្ចប់បទឈប់បាញ់ដោយឯកតោភិគីដែរដោយពួកគេបានចោទភិគីរដ្ឋាភិបាលថាបានរំលោភបទឈប់បាញ់ដោយបានតែកាន់កាប់តំបន់ហាមឃាត់ប៉ុន្តែពួកគេនៅរំពឹងថាការចរចាសន្តិភាពនេះនឹងកំណត់ជាថ្មីនៅពេលក្រោយ គូជំរាបជូនថាការចរចាសន្តិភាពរវាងភាគីទាំងពីរបានកើតឡើងនៅពេលពួកគេបានជួបគ្នានៅឯប្រទេសន័រវេសកាលពីខែសីហាហើយមកទល់នឹងពេលនេះគឺភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាគ្នានៅជុំថ្មីនៅក្នុងខែនេះការចរចាប្រជែងគឺដោយសារតែក្រុមឧទាមទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួន ប្រមាណជាបុនរយអ្នកនៅក្នុងនោះរួមមានទាំងបរិមាណអ្នកដែលបានសម្លាប់យោធាជនខ្ពស់អាមេរិកមួយរូបកាលពីឆ្នាំ1965មករដ្ឋាភិបាលតែងតែព្យាយាមចរចាជាមួយនឹងក្រុមឧទាមក៏ប៉ុន្តែការចរចាតែងតែបរាជ័យក្រុមឧទាមអិនពេអាបានបះបោដើម្បីទម្លាក់រដ្ឋាភិបាលជាប់ឆ្នោតនៅក្នុងឆ្នាំ1969មកក៏កម្លាំងរបស់ពួកគេបានរីកចម្រើនខ្លាំងនៅឆ្នាំ1968ដោយមានក្រុមប្រដាប់អាវុធចំនួន 26,000 នាក់ហើយពេលនេះគឺនៅសល់ចំនួន3,000នាក់យោធាបានសន្និដ្ឋានថាសង្គ្រាមស៊ីវិលរវាងរដ្ឋាភិបាលនិងក្រុមឧទាមបានបណ្តាលឲ្យមនុស្សចំនួន4,000នាក់ស្លាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺមនុស្សរាប់ពាន់នាក់នៅរដ្ឋប្រមុខផ្ដុំគ្នាតវ៉ាប្រឆាំងទៅនឹងលោកដូណាល់ត្រាំ់ការតវ៉ាប្រឆាំងនៅបំរាមលើជនភៀសខ្លួននៅប្រទេសចំនួន7របស់លោកត្រាំ់បានឈានចូលដល់សប្តាហ៍ទី2ហើយនិងបានបាយសាយដល់ប្រទ
ការតវ៉ាប្រឆាំងនឹងបម្រាមរបស់លោកដូណាល់ត្រាំបានរីករាលដាលដល់ប្រទេសនៅតំបន់អឺរ៉ុបហើយបន្ទាប់ពីការតវ៉ាស្រដៀងគ្នានេះបានកើតឡើងនៅអាមេរិក
នៅថ្ងៃសៅរ៍ចុងសប្តាហ៍គឺប្រជាពលរដ្ឋនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសបានត្រូវបានគេសន្និដ្ឋានថាមានប្រមាណជា1000នាក់បានចុះផ្លូវតវ៉ាដោយសម្តីនៃការខឹងសម្បាទនិងអ្នកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរីសាមេននៅស្ងៀមមិនមានប្រតិកម្មនិងបាត់បញ្ជារបស់លោកត្រាំដោយឡែកនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងនិងទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់វិញមនុស្សរាប់ពាន់នាក់ក៏បានចេញតវ៉ាដែរ ខណៈដែលការប្រមូលផ្ដុំជាក្រុមតូចៗមានមនុស្សប្រហែលជា200ទៅ300នាក់បានកើតឡើងនៅក្នុងទីក្រុងផ្សេងទៀតនៅក្នុងប្រទេសអង់គ្លេសការប្រមូលផ្ដុំប្រឆាំងនឹងលោកត្រាំក៏មានផងដែរនៅក្នុងទីក្រុងស្តុកហូមប្រទេសស្វីសទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញដែលជាកន្លែងមនុស្សប្រមាណជា300នាក់បានដើរហែកក្បួននៅខាងក្រៅស្ថានកុងស៊ុលប្រទេសអេស្ប៉ាញបន្ទាប់ពីប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំបានចុះហត្ថលេខាលើបទបញ្
ង7នោះមានដូចជាប្រទេសអ៊ីរ៉ង់អ៊ីរ៉ាក់ស៊ីរីលីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនដែលឡែកសម្រាប់ជនភៀសខ្លួនមកពីទូទាំងពិភពលោកគឺត្រូវផ្អាកមិនឲ្យចូលទឹកដីអាមេរិករយៈពេល120ថ្ងៃការធ្វើបែបនេះគឺដើម្បីរឹតបន្តឹងសន្តិសុខក៏ដូចជាការពារប្រជាជនអាមេរិកកុំឲ្យរងគ្រោះដោយសារអំពើភេរវកម្មបង្កឡើងដោយក្រុមភេរវករបរទេសខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 0163577171លោកមាសនេះជាអ្នកវិភាគនយោបាយនិងជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាមើលឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយបើសិនជាគ្មានវិធានការទប់ស្កាត់ពីអត្តពលខាងក្រៅនៃរយៈការចុងក្រោយគណៈលោកហ៊ុនសែនពន់ពងកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដោយហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធានអនុប្រធានគណៈបកនយោបាយឡើយនៅពេលនេះសូមស្ដាប់នីតិហេតុការសំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកចង់កែប្រែចំណុចសំខាន់ដូចជាបើប្រធានគណៈបកប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោលនិងហាមប្រាមមិនឲ្យមេដឹកនាំនិងគណៈកម្មការនយោបាយនៃគណៈបកនោះធ្វើនយោបាយក្នុងរយៈពេលណាមួយចំណុចរសើបមួយទៀតលោកហ៊ុនសែនបាននិយាយថានឹងហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធាននិងជាអនុប្រធានគណៈបកនយោបាយបានឡើយបើបែបនេះតើជោគវាសនារបស់លោកសំរងស៊ីដែលត្រូវបានគេចាត់ទុកថាជាបុគ្គលដែលកំពុងមានទោសនោះនឹងទៅជាយ៉ាងណាហើយថាតើគណៈបកសង្គ្រោះជាតិអាចនឹងរលំរលាយដែរឬទេយ៉ាងណាវត្ថុវាយោមិនអាចតាក់ទងសុំការបំភ្លឺពីមន្ត្រីគណៈបកសង្គ្រោះជាតិបានយ៉ាងណានៅឡើយទេជុំវិញវិធានការដើម្បីទប់ស្កាត់ស្ថានភាពចុងក្រោយនេះប៉ុន្តែសម្រាប់អ្នកវិភាគនយោបាយនិងជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមនៅកម្ពុជាលោកបណ្ឌិតមាសនីមើលឃើញថាប្រសិនបើគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានយកមកអនុម័តដោយអ្វីដែលលោកហ៊ុនសែនចង់បានមែននោះផលប៉ះពាល់សម្រាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមិនមែនមានតែលោកសំរងស៊ីនោះទេលោកកឹមសុខាក៏អាចនឹងប៉ះពាល់នៅថ្ងៃណាមួយមិនខានផលប៉ះពាល់វានឹងហើយមានតែសម្រាប់ហោជាគណៈដឹកនាំរបស់ហោសុខជាតិនៅក្នុងពេលខាងមុខនឹងតកតងនៅប្រសិនជាច្បាប់នឹងត្រូវបានយកមកអនុម័តមែនទេណាលោកដិតចំណុចត្រង់នេះគឺគិតថាចឹងគណៈបកសង្គ្រោះជាតិអាចនឹងមានវាសនារលំរលាយនៅក្នុងមុនបោះឆ្នោតនេះបានទេខ្ញុំធ្លាប់និយាយច្រើនលើកច្រើនថាអំពីភ្ជុះធំធំដែលសង្គ្រោះជាតិមកខាងជួបណាហើយភ្ជុះដែលធំចុងក្រោយនេះគឺភ្ជុះតកតងទៅនឹងការរលំរលាយនៃគណៈបកសង្គ្រោះជាតិក្នុងនោះគឺយើងមានឃើញទំនោរពីរទីមួយអាចរលំរលាយដោយសារការបែកបាក់គ្នាឯងប៉ុន្តែមកដល់ពេលនេះយើងឃើញសង្គមជាតិមានចំហរក្សាដល់លំនឹងនឹងបានតែមើលទៅហាក់ដូចជាកំពុងតែទទួលនៅអត្តពលពីខាងក្រៅតែអាចឈានទៅការរំលាយដោយប្រការណាមួយអាចជាអនុសាសន៍ផងដែរលោកមាសនេះបានលើកឡើងថាគណៈបកសង្គ្រោះជាតិត្រូវតែត្រៀមលក្ខណៈឲ្យបានច្បាស់លាស់កុំចាំបាច់ដល់ពេលបញ្ហាកើតឡើងហើយបានស្ទុះស្ទាលោកថាបើយើងបានត្រៀមរៀបចំផែនការអាចធ្វើឲ្យគូបដិបកម្មខាងទៀតពិចារណារកផ្លូវដើររបស់គេផ្សេងពីនេះដែរ
trong cái lạc tình sản nó cũng được chiếc khu tại cổng mơ đồng lòng rứa có cổng mơ sao cũng được chiếc rơi tại nhân cầm rộng co, cầm rộng kho, cầm rộng co bởi bản chứ bác lọ hỏi hào như thế là bây tìm nhạc tình ạ khai chương khá bởi không chiếc được chiếc miên cầm rộng co, kho, co chứ bác đó có viên năng ai chưa hỏi chú phá để chạm một hào kiếm nâng có bị chạm mà dân thả ra bình đá bởi thân kia cầm rộng chiếc nơi ruộng khám co tại đó ngày nào ngày nông nhưng kết thả chiếc nhất nó sử dụng chiếc áp xoay bàn viên thị thị xã ấy cả việc luôn việc chồng thì một nếch là nó có bị chọn hỡi ảnh nông bàn nó ទូទាំងតាមការកត់សម្គាល់កន្លងមកគម្រោងលោកហ៊ុនសែនតែថាយ៉ាងណាគឺយ៉ាងនោះហើយថ្លែងប្រាប់វັດជូអាស៊ីសេរីនៅយុបថ្ងៃទី4កុម្ភៈលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបករបស់លោកកំពុងប្រមូលហត្ថលេខាតំណាងរាស្ត្ររបស់ខ្លួនដើម្បីដាក់ទៅរដ្ឋសភាសម្រាប់ស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន បើផ្អែកតាមច្បាប់តំណាងរាស្ត្រមួយភាគ4ឬតំណាងរាស្ត្រសរុបអាចស្នើសុំធ្វើវិសោធនកម្មច្បាប់បានមែនតែនទៅការស្នើធ្វើវិសោធនកម្មច្បាប់នេះមិនមានអ្វីជាឧបសគ្គសម្រាប់គណៈបកប្រជាជនកម្ពុជានោះទេមិនមែនជាឧបសគ្គពីព្រោះគណៈបកនេះមានសម្លេងលើសសេចក្តីត្រូវការនៃសមាជិកសភាទាំងមូលផ្ទុយទៅវិញអ្វីដែលជាសេចក្តីបារម្ភនោះគឺគណៈបកសង្គ្រោះជាតិទៅវិញទេពិសេសជោគវាសនារបស់លោកសំរងស៊ីនេះតែម្ដង ពីព្រោះចំណុចរសើបនៃវិសោធនកម្មនេះលោកហ៊ុនសែនមានបំណងហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយគណៈលោកសំរងស៊ីពេលនេះគឺជាតន្ទិតដែលកំពុងរត់គេចពីសំណាញ់ច្បាប់របស់កម្ពុជាផងនោះច្បាប់ស្ដីពីគណៈបកនយោបាយមានដប់មួយចម្ពោះនិង43មាត្រាបានបង្កើតឡើងកាលពីឆ្នាំ1949 បើយោងតាមមាត្រា94ចម្ពោះទី8នៃច្បាប់នេះបានចែងថាគ្មានសមត្ថកិច្ចណាមានសិទ្ធិរំលាយគណៈបកនយោបាយណាមួយបានឡើយលើកលែងតែគណៈបកនយោបាយនោះត្រូវបានប្រកាសរំលាយតាមសាលក្រមឬសាលដីកាជាស្ថាពររបស់តុលាការលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងមានទោសជាប់ខ្លួនដោយសារការប្តឹងចោទពីមេដឹកនាំគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបានហៅអិរិយាបថចុងក្រោយរបស់លោកហ៊ុនសែនដែលចង់កែប្រែច្បាប់ ស្ដីពីគណៈបកនយោបាយបែបនេះថាព្រោះតែលោកនាយករដ្ឋមន្ត្រីកំពុងភ័យស្លន់ស្លោខ្លាចចាញ់ឆ្នោតនៅពេលដ៏ខ្លីខាងមុខសូមបញ្ជាក់ថាប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកហ៊ុនសែនកាលពីថ្ងៃទី1ខែមករាបានប្រកាសថាចង់កែប្រែច្បាប់បោះឆ្នោតយកគំរូតាមប្រទេសថៃដោយកំណត់ថាបើប្រធានគណៈបកណាប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោល និងចំណុចរសើបមួយទៀតលោកហ៊ុនសែននៅតែនិយាយថានឹងហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយទៀតផងការប្រកាសបែបនេះត្រូវបានមជ្ឈដ្ឋាននានាមើលឃើញថាជាចេតនាមិនចង់អោយលោកសំរងស៊ីធ្វើនយោបាយប្រកួតប្រជែងជាមួយនឹងរូបលោកតែប៉ុណ្ណោះ កញ្ញាកឹមឌីណាជាយុវតីមួយរូបដែលបានកែប្រែខ្លួនឯងឲ្យមានទំលាប់ចូលចិត្តអានបានយ៉ាងជោគជ័យ មុនពេលបណ្ដុះទម្លាប់នេះបានឌីណាបានជួបឧបសគ្គជាច្រើនគួរសំផងដែរដោយពេលខ្លះឌីណាត្រូវបង្ខំចុះខ្លួនឯងឲ្យអានសៀវភៅតាមដែលរ៉ាមិនចង់អានក៏មានយូរៗទៅការព្យាយាមអានបន្តិចម្ដងចាប់ផ្ដើមខ្លាយជាទម្លាប់រហូតធ្វើឲ្យកញ្ញាស្ម័គ្រចិត្តអានដោយស្វ័យប្រវត្តិមិនបាច់បង្ខំខ្លួនឯងដូចមុនទៀតទេចា៎នៅពេលនេះសូមស្ដាប់ការសម្ភាសន៍រវាងរីអដាមនិងកញ្ញាកឹមឌីណាដូចតទៅបាទឌីណាខ្ញុំចង់ដឹងថ
ແລະຄົນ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 ຄົ
hay nơi bên đây kênh dạy ấy máu dương đơn hưởng nâng thang ô hưởng nâng dương có khóc đơn dương có khóc an đài hay dương chùm nơi khác bà kê khóa khát tới dương ách phép kê bên thang chùm nơi nâng chân chân tôi còn chân chân hay sắp ngay nâng á hỏa thằng ấy nâng bà tệ tôn khẻ bì sập hơi khẻ bì ấy hơi ưu tham môn nâng nâng chùm chập đam ca nghĩ nâng chùm chùm này bê ở sai sắp răm này tì đầm bây an bò đầm biên ở bàn chả ràng bà phục bà này thả đầm bây dương miên cùng nâng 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 ca này dây chả hai mùi tiết cứ đầm bây ôi cùng ôi thà nâng bê đầy kênh dây máu dương ọt đơn ấy sao chúng mình làm tháp phái khôn ai chả ra nữa phụ ấy là nâng nâng bê mình đăng chả ra ở bàn lơ lô bê bằng tay còn thang nhưng mình chỉ nhóm bình môn kia đây để kinh dễ mà ọt đằng bà này thả lấy dựng đằng khác này mình thả dựng ọt
dương lại đơn hưởng ra rư ra từng ông không lột bán này bằng cách còn là tha ở lần nâng copy phim môn miễn chụp đợt mũi ở trong lớp lưu cây nhảy tha nơi bè đại dương an chán cứ phơi ao dương miễn ca đi chụp rán tên lơ ca này dày đi nay vô sớm tới chụp bộ chụp đợt này chà ở nên khi ông vô sớm mong chỉ biết xét xem rạp ở nẹt đại miễn à chip tệ thôi chụp mũi nâng ca dày được nên khi ông được gọi đóng gọi vô đây nên chụp chỉ chạy chân mong bà chà cứ xem mẹ nên khi ông tối là nơi bè đôi tha dương ca nghe bò đầm miễn trước những thời an mình thầm tập qua đồng miền tế để cả là nước nông dùng công dân sắp ngày mình tái với tiêm ti ở miền trong này đang tu tới đài đối với nước p để niệm trong an ban sa an chân tứ đối thay nước p để bắt đầu đông cho mùa dậy qua đồng miền cho mùa nước đại cú dương ập to lên đối thay kinh dậy mau dương đằng hái bờ miền trong này phát khát dương ai bồng pin ở kinh bàn sụt thay tai dương ai bồng pin ở kinh bán đời sai cứ đời sai tại cả an nương ai cha hay dương dậy tới dương ập to cùng nết dương miền cùng nết dậy hồ trong kê tờ bát thiên bọt mấy có dương ai tờ bàn này vậy tới ban ru tại một đó cha ban ru và mua chấm nội tiết cứ chơi chấm nội đo sùng khăn và sau bây tập nhóm to có chọn đắng hay premium đặt snap chỉ biết xét cứ mật mật trường vậy rồi bảo chứng có sơ sơn tại chọn đắng đối kia tam rồi chợ bắp bị sao to bao đi ná đi ná ai chai lấy bàn hết ha ta đầm bay ở bận đâu cũng nát bao dướng ao châu chật tờ rơ ca an nước ta dân cô để chặt đam vi đau được bị nào đấy và cha nếu nhôm nhưng chim sông chơi tạm bọc bị sao to khuôn móng á na chẳng ập đằng thà ai trầm trư ban tận đằng cầm đợt bọc bông bồn mệt tê được gọi bông bồn ai vô tại anh bỏ tới bài chị ai này khá tới gọi ai trư tới này khá tới gọi vì mình xong bọc cọp tới anh phải lười dương mình nè cha xem rạp nên chim to đầm bay bận đồ cầm đợt bận đồ cầm loa ở chỗ chợ cá án tìm muối cứ ăn ở vậy để dân chỗ chợ ăn ở vậy để dân chỗ chợ đôi nên khi ông chẳng phụ thai ép bản nên khi ông ai chiên tận đó ăn sập hơi tẹt tông chỉ muốn nâng cao lực thực chất và bọn ta xa xa bỏ miền ấy nâng cứ để xa tại nên khi ông bắt đầu trên bị cả ăn và lòng lộ cha nó bây giờ ăn cho ra tới dương cho bắt đầu được thai vì tẹt tiền nhá ăn cho ra cao là tầm lọp này cả nâng ấp ấp bà này chẳng là nâng tim mùi hơi chấm nó tim pì đội nhóm lực làm bị hàng đàm chẳng cứ nên khi ông bắt không khôn ai bàn tay bắt không ní cái bậc không có nông này với chị miền tàu đóng buổi này khá lư tập bị bậc không có thằng út bậc không mặt lòi và tay sầm đạm nên khi ông ăn là vậy để khuôn ai châu chợ thái nên khi ông bậc không khuôn ai tại ăn là vậy kinh tế để nên khi ông thọp ăn tập về dương chạp đam ăn tới dương ập là vậy để dương thọp ăn thì mồm mọt ba này cha nắng tì pì tập về chấm nói tì bấy cứ ca ở bệnh xoam khuôn dương cha được có bệnh chìa bệnh chìa khuôn dương ao cho từ sự cam mà phep ni ni tệ thông chấm mồi nắng ca ăn được đóng thọp đằng sáp hai nick chấm cứ chỉ ở smart chợ này club ăn hai nick chấm có cho room sự cam mà phep smart chợ tràn tệ thông chấm mồi nắng ca ăn cho nên về để dương phơi ca nghe tràn tệ thông chấm mồi nắng rừng nắng hưởng ấy dương mình cho chợ ăn cha hai ở trong cào mũi tiền cha ở trong cào nắng cứ dương thời phu khuôn ăn thà ta bà sinh chỉ dương ấp châu chất an dương đừng khai tới chỉ mình đừng mệt bà dương châu chất an dương đừng khai tới chỉ mình đừng mệt nên khi ông xuống khuôn an chẳng hai năm p để nên khi ông ban an mà đón á nên khi ông chưa chết than này để thọp an đôi khi còn mệt rầm đôi khi chưa mệt rầm thay sáu bài chất á sáu bài chất mình tan máu hay dương mệt rầm thăng khuôn dương miên sầm nắng á p để ban an đường ra nên đi bọn này đi phun xem xem phụ ấy tôm mồm ta kê giờ xem phơi ban mà các bạn á này đi phun mà nèm đằng quạt chụp đường bao màn phong phần tai quạt dò máu ở đã bắt chỗ khi nó không sập phơi mà các bạn để dừng ban an khuyên thay dương chân hình tràn tràn bạn đại sa tại lớn đi ná cứ chi mình nội đại cho chân an hơi chắc ngờ trong đó thay group p đại đi ná chơi rơi nơi sập phơi na mui dò mà an mình đại thay khuyên sập phơi na mui hết sầm ra chân thảo thời chơi rơi dò sập phơi nước mà an ta đi ná ở tới cân từ lơ chậm nội ấy là đại môn nâng sầm ra chân thay chơi rơi dò sập phơi na mui nước dò mà an bạn cha tìm mui nó cứ chân nòng trường tìm pi cứ chmu nè nịp bồn cha hãy ở lại nắng nên chúng sung chụp điệp bóng ôn tam trống nên chúng cho chất an sập hơi bảo lòng lục đại nịp bồn tăng pi chân nòng chân nam học chiên ai chẳng á để sai thì nên chúng chọn đơn thật ta sau mấy ca lục ca nịp bồn ở bảo nè nịp bồn riêng cho bóng dương quận miền ở phía khóc này dòng mấy khai chân mùi nắng nè nịp bồn nước nông sau mấy bạch chân bồn hai mùi tiết nên chúng ở lại nắng cứ chỉ riêng tinh sập hơi bị mồn mà an ở bàn tràn đầm bay tìm mũi tục chạy cái xa tìm pi chọn đơn ông phía khóc này hay tìm bay nước chọn đơn thật ta sau mấy lục rương ra sừng cung bọc kê nước việc khó pi lời mấy ครับจ้าบาดอกคุณอดอมได้บาดเรียบจําจูในนิติสิเพิ่มมวยมาสัปดาห์ได้ในยามปีกรมดีนาแชร์ดําเนินวิธีศาสตร์ใบจํานวดช่วยยังการใจโจชัดอันจ้องดังปีประกาศพอดบินต้นเหตุการณ์ชีวิตออนตราชีวิตบอดสมภีนิติคําสารสกภพหนึ่งสํารอรวมหนึ่งนิติสําคัญสําคัญมวยจํานวนทิศส่งโจทย์การเกี่ยวกับตมปอวัตถุวิโยได้มีอาศัยฐาน www.vayofm.com หรือโจทย์การตมปอ Facebook VAYO Radio
នីតិយុវជនប្រចាំសប្តាហ៍សប្តាហ៍នេះថង់ផ្លាស្ទិកបានដើរតួនាទីយ៉ាងសំខាន់ក្នុងជីវរស់នៅប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជាហើយចំនួននៃការប្រើប្រាស់វាក៏មានការកើនឡើងហួសប្រមាណផ្អែកតាមអង្គការ SCOA ដែលធ្វើការផ្នែកកាត់បន្ថយថង់ផ្លាស្ទិកដឹងថាជាមធ្យមប្រជាជនកម្ពុជាម្នាក់ប្រើប្រាស់ថង់ផ្លាស្ទិកប្រមាណជា 2,000 ថង់ក្នុងមួយឆ្នាំដោយមើលឃើញពីក្តីបារម្ភនេះយុវជនប្រៃសឹងជាលីបានបង្ហាញពីគម្រោងកាត់បន្ថយថង់ផ្លាស្ទិកនៅកម្ពុជាដែលលើកទឹកចិត្តឲ្យប្រជាជនផ្លាស់ប្តូរឥរិយាបថក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកចង់ដឹងថាតើគម្រោងរបស់យុវជនរូបនេះដំណើរការទៅយ៉ាងដូចម្តេចហើយទទួលបានជោគជ័យកម្រិតណាជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងអឿនភេរាជាមួយលោកប្រៃសឹងជាលីនៅក្នុងនាយកយុវជនប្រចាំសប្តាហ៍ដូចតទៅជាដំបូងជួយណែនាំខ្លួនជំរាបសួរបងខ្ញុំឈ្មោះប្រៃសឹងជាលីខ្ញុំជានិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយខ្ញុំក៏ជាសមាជិករបស់យ៉ាងអេកូអំបាសដឺដែលយើងហៅថាអេកូយុវទូតដែរដែលធ្វើការទៅលើខាងផ្នែកផ្លាស្ទិកខ្ញុំក៏ជាបុគ្គលិកនៅអង្គការអក្រា Foundation ដែលជាអង្គការមកពីប្រទេសអ៊ីតាលីដែលធ្វើការទៅលើខាងផ្នែកកាត់បន្ថយថង់ផ្លាស្ទិកដោយសារតែឃើញថាជាលីចាប់អរំទៅលើខាងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកអាចជួយបញ្ជាក់ពីគម្រោងហ្នឹងអ្វីដែលខ្លួនឯងធ្លាប់បានធ្វើទៅលើគម្រោងហ្នឹងពីមុនមកបាទចំពោះអ្វីដែលខ្ញុំបានធ្វើជាមួយនឹងការកាត់បន្ថយថង់ផ្លាស្ទិកហ្នឹងនៅក្នុងយ៉ាងអេកូអំបាសដឺយើងហៅថាអេកូយុវតូហ្នឹងទី1គឺខ្ញុំចាប់ដើមចេញពីខ្លួនឯងមានន័យថាខ្ញុំចាប់ផ្ដើមកែប្រែអរិយាប័ត្រខ្លួនឯងចំពោះការប្រើប្រាស់ផ្លាស្ទិកហ្នឹងដោយធ្វើការចាប់ផ្ដើមកែបន្តិចម្ដងបន្តិចម្ដងឧទាហរណ៍ជាក់ស្ដែងដូចជាកាលពីមុនខ្ញុំទិញដបទឹកម្ដង1000ហើយខ្ញុំអត់សូវខ្វាយខ្វល់ពីថានៅពេលដែលខ្ញុំប្រើហើយខ្ញុំបោះវាចោលខ្ញុំអត់ខ្វាយខ្វល់ថាវាទៅដល់ទីណាវាទៅដល់ណាវាទៅដល់ណាប៉ុន្តែនៅពេលដែលខ្ញុំបានចូលជាសមាជិករបស់អេកូយុវទូតហើយខ្ញុំទទួលបានការវឹកហាត់បរិញ្ញាបត្របន្ថែមពាក់ព័ន្ធជាមួយនឹងបញ្ហានៃការប្រើប្រាស់ផ្លាស្ទិករបស់ពួកយើងហ្នឹងបាទខ្ញុំចាប់ផ្ដើមគិតថាតាមពិតទៅប្រើអាដបទឹកអញ្ចឹងវាខាតខ្លាំងមែនទែនទី1ខាតលុយហើយទី2ទៀតវាប៉ះពាល់ដល់បរិស្ថានពីព្រោះដបទឹកផ្លាស្ទិកមួយវាមានអាយុកាលរហូតដល់1000ឆ្នាំអីក៏មានដែរអញ្ចឹងទៅខ្ញុំគិតថាខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងដោយការទិញដបទឹកដែលយើងអាច refill បានណាមានន័យថាដែលយើងអាចដាក់ទឹកបន្ថែមបានប្រើម្ដងហើយម្ដងទៀតបានបាទអាហ្នឹងជាអ្វីដែលខ្ញុំសកម្មភាពទី1ដែលខ្ញុំធ្វើចំពោះខ្លួនឯងហើយអ្វីដែលទី2ហ្នឹងគឺខ្ញុំចាប់ផ្ដើមធ្វើ project មានន័យថាខ្ញុំចាប់ផ្ដើមធ្វើយុទ្ធនាការផ្សេងផ្សេងដូចជាមកដល់ពេលឥឡូវហ្នឹងអ្វីដែលខ្ញុំកំពុងតែធ្វើហ្នឹងគឺខ្ញុំកំពុងតែធ្វើ plastic talk ខ្ញុំឲ្យឈ្មោះវាជា plastic talk វាជាproject មួយដែលធ្វើការផ្ដល់ជាលក្ខណៈវគ្គបណ្ដុះបណ្ដាលក៏ដូចជាការនិយាយទៅកាន់ស្ថាប័ននានាដែលគេត្រូវការខ្ញុំឲ្យទៅធ្វើការនិយាយចំពោះបុគ្គលិករបស់គេដើម្បីផ្លាស់ប្ដូរអាយុអាបត្តិរបស់ពួកគេក្នុងការប្រើប្រាស់ផ្លាស្ទិកហ្នឹងឬមួយក៏ខ្ញុំក៏អាចទៅនិយាយជាមួយនឹងខាងសិស្សសាលាតាមសកលវិទ្យាល័យឬក៏សាលាផ្សេងៗផងដែរបងបាទបាទសម្រាប់គម្រោងទី2នេះតើបានជោគជ័យកម្រិតណាដែរសម្រាប់គម្រោងទី2ដែលខ្ញុំហៅថា plastic talk ហ្នឹងគឺបើតាមកន្លងមកគឺខ្ញុំធ្លាប់បានទៅនិយាយបានដូចជា4ស្ថាប័នហើយដែលមុនដំបូងគេហ្នឹងគឺខ្ញុំទៅនិយាយជាមួយនឹងខាងសាលា Don Bosco University ដែលមានទីតាំងស្ថិតនៅក្នុងខេត្តព្រះសីហនុខ្ញុំនិយាយជាមួយនឹងនិស្សិតឆ្នាំទី1និងឆ្នាំទី2នៅសាកលវិទ្យាល័យហ្នឹងពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរអាយុប័ណ្ណខ្លួនឯងចំពោះការប្រើប្រាស់ផ្លាស្ទិកហើយបន្តមកទៀតខ្ញុំបានធ្វើជាសិក្ខាសាលាបែបលក្ខណៈសាធារណៈជាមួយនឹងខាង Plastic Free Cambodia ហើយនឹងខាង Impact Hub ដែលមានទីតាំងស្ថិតនៅ Impact Hub ផ្ទាល់ហ្មងខ្ញុំនិយាយពីដំណោះស្រាយទៅកាន់ការប្រើប្រាស់ Plastic លើចំណុះហើយបន្តមកទៀតហ្នឹងខ្ញុំក៏បាននិយាយជាមួយនឹងខាងអង្គការផ្សេងផ្សេងអង្គការកុមារកំព្រាផ្សេងផ្សេងផងដែរបងបាទដោយសារតែមានការចែករំលែកទៅលើការតែតំជាមួយនឹងផលប៉ះពាល់នៃការប្រើប្រាស់ផ្លាស្ទិកតើគម្រោងទាំងនេះទទួលបានការគាំទ្រពីអ្វីដែលយើងចែកចម្លែកទៅណាតើពួកគាត់យល់ឬជាទទួលបានអ្វីដែលយើងចែកចម្លែកហ្នឹងគាត់មានការឆ្លើយតបបែបណាគាំទ្របែបណាចំពោះអូខេចំពោះដែលតើគាត់គាំទ្រអ្វីដែលពួកអ្វីដែលខ្ញុំកំពុងតែធ្វើប៉ុន្មានចំពោះអ្វីដែលខ្ញុំបានធ្វើហើយជាមួយនឹងពួកគាត់អីចឹងណាឧទាហរណ៍យកមកឧទាហរណ៍ជាក់ស្ដែងដូចជាខ្ញុំធ្លាប់បានទៅនិយាយជាមួយនឹងខាង Impact Hub ដែលជាលក្ខណៈសិក្ខាសាលាបែបលក្ខណៈសាធារណៈអញ្ចឹងណាហើយមានក្មេងៗដែលគាត់មកចូលរួមអញ្ចឹងណាហើយមានក្មេងដែលគាត់មកពី
khang ở vị trí này đôi chỉ thằng nặng đọc mùi đọc pi chẳng á còn mà châu rùm chỉ mùi nặng càng dễ bao nhộng chẳng hay cầu pi ở nơi pi để tập tư vấn nơi pi về phải chập phải khai sơn là hay tập tư vấn ở miền khmer xây mình nè để quạt scroll nhộng á hay quạt ba mà chụp nhộng á còn dễ phải tha ở nơi pi để ở phụ mà bọc quạt nâng nơi pi để quạt mang châu rùm hay pi quạt tập tư sơn là vẫn còn non khnhi và vùi khnhi non thằng nặng tinh đọc tinh đọc tận nằm bay refill tận nâng hay quạt nón nền giấy tha ơi nón nền chụp phở plastic dây plastic aqua via paper dương phở via tầm đó người ta via ayu via làm một quán chăn am bùn rồi ha sập chăn am ấy nón tập via lý nón via bông bảy cái chiếm micro plastic tụi tôi hay ở vậy để form miền nắng quạt nhôm một phèo nhôm với nhé nhôm là sờ bài chất khăn mình tên vì phù à nắng bờ sân chỉ nhôm giấy tới nhôm ai gì bán tham vi ở sơn miền đồng lại sờ mềm đẹp được tây phần tá vi miền đồng lại sờ mềm nhôm khăn mình tên vì phù nhôm không prang opi là tập hiệp bao nhôm đầm bay, ao này là tây tiết quạt dồi tha hạt ấy ban chỉ dương thở tờ ở miền cà phê và rong trong buôn bán hàng plastic không có ai dương nắng. Bận, đã tông chúng mình được phò lục bạ với những từ lời cùng đầu ní, ông ấy để chỉ bán hàng trong bong, được chỉ bán hàng đại ai cứ tha vì nên miền phò lục bạ này khu này trọ bán ở phơi cùng đầu ní chỉ một màu. Mà ở trong buôn hờ cùng đầu này nhóm gặp phong tập phơi hoàng ngày ní môn lục bán đo đầm nạc ca nâng môn lục bán đo ngày nâng hoàng ngày nâng cứ nhóm anh chị bạn thấy nhóm đua chở đòn nhóm đua chở đòn khang mình tên nhóm trắng vừa nắng tận tái bị áp chụp chế hay nó về để bị áp chụp chế nhóm mèo làm hai nhóm chặt làm bạn thật chặt ấy chân tận tái sầm nang lo để nhóm miền mình được để nơi chung bên luôn bao nhóm đại quạt chui chung rồi nhóm quạt chui control nhóm khang mình tên quạt ơi cầm lặng chặt nhóm thấy quạt chui đặt đại nhóm vật to đầm nà từ một tiền hay chồng pua học vậy để nhóm mới khơi tha vì chỉ bằng hà lời lời nắng cứ ở tim mui ở chỗ ở phanh hai trăm bón nó cứ nhom mà sơ miên tê và liệt khục khoan sơ mẹ tật phơ ảnh hưởng bắt thèm tiền chấn đấy rồi xa tờ à vậy thì nhom gặp phong tật phơ nó hoàng ngày nó cứ nhom phơ chiều ở bộ cả lực nơi ăn ca phó hay nhom mà phơ sẽ cam mà phê dụ với chân ở sơ mặt trận là kháng khẻ phong hay nhom miên cùng rồ bọc ruộng anh phơ mùi tiền chấn nhom ai vậy bán tha tê và liệt bao nhóm có hiện ở clay tam lần đây bạn bạn miên can lực cái chân đó dụ với chân xây tiền ao ý chủ đung cùng đồng tiền ăn quạt thường như mấy ở chợ tàu chỉ mình càng cắt một thoi plastic ở trong pua ca lực tập chất nâng cứ ở chỉ tu tới nhóm tay tại lực tập chất dù bị trôn cả đôi chiếc bụng mà ở ưu tiên sao máy cứ bụng mà trong mình bọc ở trong mình luôn bằng nhóm dầu mỏng cứ lực tập chất là cái nặng bát sao máy phải quạt tha ở hai ấy bàn dương ở thở plastic ở nâng hay tụi bây chỉ dương ở thở vía cổ dương ở cổ vía miên paul papoi mà đó dương bên này ưu tiên sao máy đôi chiếc dương tự tình cô ca mà cặp bồng môn khỏi dương cũng đặt can vi vô mà hộp từ đại nên dương trăm ba cái kia chỗ sáu bao mà thời ấy mà sẽ dương ở thời ca sáu bao không anh à tầng ở nó cứ chỉ ca lực tập chất bao nhôm nhôm lực tập chất ở bộ quạt cặp bằng thói tí pí lực tập chất ở bộ quạt phạt đầu ấy giảm mặt luôn ấy hay là tí bay tiết cứ lực tập chất ở bộ quạt che tạt để sai chấm pu à ca để cái ao plastic dương free free giọt năng á bồng bạn rồi nhưng xong từ lọ từ căn phòng ngủ một tiết ở đại xa tại cô cũng đặt bài dùng đó là ta cứ tha chuẩn bị quá hàng viên miền sạc không khăn nào vậy khác tức đi chòm này cùng đồng đội đạo cùng đồng có gì lại mà ở trong pua sạc không khăn hai đấy ban chỉ su tha hai đấy mà nhóm đội đạo ở cùng đồng tặng ở hàng làng rồi sang thành nhóm mơ khơi tha ở bánh hà plastic chấm ở vì sao nó sẽ mềm plastic nè sơm mềm plastic nó không có mai dương nó chứ bạch tầm mơ tới lư bạch tầm mơ tới khang khèo của tê bạch tầm mơ lựa rộp ấy và tái mơ mà không ai dương bình khuyên tha tới đó tí ná còn miếng sơm mềm plastic đây hay số tha sơm mềm tầng ớt nó mau bị nà sơm mềm tầng ớt nó cứ mau bị dương tầng ớt nìa cứ mau cứ tranh bị dương tầng ớt nìa hay số tha ta sơm mềm tầng ớt nó phải để dương pra hả nó phải để dương bó cháo tao biết tới đó tí nà khéo tí cái lạnh chặt sơm mềm nó cứ ai cái lạnh chặt sơm mềm sơm mềm tầng ớt nó cứ hô châu tức nông tức tức nông tật lệ cặp châu một đầy hay tất tầng ớt nó cứ chỉ tất át để dương nhưng mà phờ phè hoài ngày hay đây tầng ớt nó cứ chỉ đây để dương thời ca đầm đo đầm bay ở bên miền chi bị chia đôi chỉ đầm sơn đầm ấy chỉ đầm hay xua tha bà sân trên sầm mềm tầng ớt nó bị bồng co ca bồng pull từ đó tất từ đó đây từ đó tại giá ca từ đó cho để dương đoạn tầng hai một ngày nó xua tha tai dương ba ấy phờ phè và to tiệt hay mình mang tập phân nó ấy nó phê để dương ba sầm mềm châu tất nó á tray để nó không tất nó có vi rút nợ cả để hay tray tầng ớt nó cứ vi mà si cả sầm nó plastic tầng ớt nó hay trai thằng ăn nó cứ trai ban dương dương mà bò thì phù chẳng biết này thay dương phở hái cứ ăn nó virus mà trâu mà không khuôn dương bình
đại sao ta mua là hai tầng ăn nắng đại sao thì nhóm khơi thì mua là hai tầng ăn nắng ấy ban thì nhóm chặt đào miền cầm lực hai ta nhóm luồn ấy và to thì nhóm pha vào đâu ấy giả bọc luồn ấy chấm pu à cà pha pha thật sự những hai ta nhóm ai chặt phơi ấy ban lớn thì nặng to tiệt chắc là vậy thì nhóm phơi bán cứ nhóm chặt đào phơi từ lâu cầm rộng mùi nặng bà bông bạn chỉ trong cõi chỉ liên quan với thái rồi chỉ cả ở sân bò rồi có vì điều đó chôn ở tây tiết từ lâu cầm rộng vậy nè chỉ trong cõi ở vậy để nhóm trong ao nhà tầng ốc nia phơi nắng cứ chỉ được sầm mạnh mùi sông ao nhà tầng ốc nia và to bị cá prata ấy cái đảo ấy mình mang tập plastic mùi dùng tới dây sầm đá tới lưới sầm mềm nên bây giờ vẫn phơi phè vì hai sông bao trào được nông thôn sầm rạm cũng bao trào vì tam plei vì việc cá hay ở vậy đại chỉ tiếp pi nắng bà sân chỉ ai cắt mình thôi cà pra pra plastic nắng tam đại ai phơi bàn ưu tiên hơn sầm mạnh đôi chiều bà sân chỉ ai dựng ai tinh cả động tất môi đậm bấy đặt tất tam khuôn khuôn ai hay môi tiết nó bây để kê nó bây để này lụa quạt hot thong plastic áo hay dương là thời ca vì gì chứ những ai bạn để sai qua tới thằng ông quân sơn y nhưng mà thời ca thì đưa môi cổ ông quân sơn y ấy nhưng ai can khuôn này bàn à thằng ông nắng là bỏ tịch tuổi nó cứ dương ai chui cứ dương ai phơi bàn hay rung liệt phơi đậm bấy bằng cao tới chiều sau một thời gian mua để dùng ăn chui cho lớp bạc than dùng bàn. Ở quân trang chỉ đi địa bàn trong này về bắt đầu bắt thông tin đầu sự vô nên không nên tí dù bị chôn một trăm thập đà để chạy lại những tí cả prapra thông plastic cả mình khói được chỉ cả chui cho đó bạc than để không thể cầm chỉ dùng này. Sau một quân chỉ đi một chỉ đi lên bàn. Sau một quân một bàn. អគុណភារ៉ាដែលបានរៀបចំជូននៅនាទីយុវជនប្រចាំសប្តាហ៍ដែលនិយាយអំពីប្រៃសឹងជាលីលើកដងថាយើងទាំងអស់គ្នាមិនគួរមើលរំលងពីផលប៉ះពាល់សំណល់ថងប្លាស្ទិកនៅកម្ពុជាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 8 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ នៅពេលនេះអ្នកខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា